ស្សនិកជនជាទីមេត្រីនៅក្នុងឱកាសជួបពិភាក្សាគ្នានៅវិមានសន្តិភាពជាមួយប្រធានរដ្ឋនៃសាធារណរដ្ឋសង្គមនិយមវៀតណាមបានថ្លែងប្រាប់ទៅសម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាប្រកបទៅដោយភាពជឿជាក់ថាស្ថានភាពនៅកម្ពុជាមានស្ថិរភាពហើយទំនាក់ទំនងការទូតកម្ពុជាក៏មានជាមួយនឹងបណ្ដាប្រទេសនានាជាលំដាប់ជាមួយគ្នានោះលោកក៏បានសម្ដែងនូវការអបអរសាទរចំពោះជោគជ័យដែលកម្ពុជាទទួលបានលើគ្រប់វិស័យនាពេលកន្លងមកនេះក្នុងឱកាសជួបពិភាក្សាការងារនៅវិមានសន្តិភាពនាព្រឹកថ្ងៃទី26ខែកុម្ភៈឆ្នាំ2019លោកអវៀនហ្វូចុងអគ្គលេខាធិការនៃគណៈកម្មការមជ្ឈិមបកកុម្មុយនីនិងជាប្រធានរដ្ឋនៃសាធារណរដ្ឋសង្គមនិយមវៀតណាមបានថ្លែងប្រាប់សម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាប្រកបដោយភាពជឿជាក់ថាស្ថានភាពនៅកម្ពុជាមានស្ថិរភាពហើយទំនាក់ទំនងការទូតកម្ពុជាក៏មានជាមួយបណ្ដាប្រទេសនានាជាលំដាប់ជំនួបរវាងមេដឹកនាំកម្ពុជាវៀតណាមជាមួយសម្ដេចតេជោហ៊ុនសែនបានធ្វើឡើងក្នុងឱកាសដែលប្រធានរដ្ឋវៀតណាមបំពេញទស្សនកិច្ចផ្លូវរដ្ឋនៅក្នុងប្រទេសកម្ពុជារយៈពេល2ថ្ងៃនៅថ្ងៃទី25និង26ខែកុម្ភៈឆ្នាំ2019នៅក្នុងជំនួបនោះលោកអវៀនហ្វូចុងបានជម្រាបជូនសម្ដេចតេជោថាក្នុងដំណើរទស្សនកិច្ចមកកាន់ប្រទេសកម្ពុជានៅពេលនេះលោកបានសង្កេតឃើញថាព្រះរាជាណាចក្រកម្ពុជាគឺទទួលបានជោគជ័យលើវិស័យជាច្រើនរួមមានការអភិវឌ្ឍខាងហេដ្ឋារចនាសម្ព័ន្ធសំណង់សេដ្ឋកិច្ចកម្ពុជាគឺមានកំណើនកាន់ឡើងជាង 7% ហើយស្ថានភាពនៅកម្ពុជាគឺមានស្ថិរភាពនិងអ្នកតំណងការទូតកម្ពុជាក៏មានជាមួយបណ្ដាប្រទេសនានាជាលំដាប់ផងដែរលោកបានសម្ដែងនៅការអបអរសាទរចំពោះជោគជ័យដែលកម្ពុជាទទួលបានលើគ្រប់វិស័យកន្លងមកនេះជាការឆ្លើយតបសម្ដេចតេជោហ៊ុនសែនបានឯកភាពទៅលើអ្វីដែលលោកប្រធានរដ្ឋវៀតណាមបានលើកឡើងហើយសម្ដេចបានមានប្រសាសន៍ថាកម្ពុជាទទួលបានការអភិវឌ្ឍរហូតមកដល់ពេលនេះគឺមិនអាចកាត់ផ្ដាច់បានពីកងទ័ពប្រជាជននិងរដ្ឋាភិបាលវៀតណាមឡើយហើយសម្ដេចក៏បានឯកភាពផងដែរថាឈរលើមូលដ្ឋានលើតំណែងតំណងនៃកិច្ចសហប្រតិបត្តិការកន្លងមកគឺធ្វើយ៉ាងណាជំរុញឲ្យតំណែងតំណងនេះកាន់តែរីកចម្រើនបន្ថែមទៀត